នាងខ្ញុំណារីនាងខ្ញុំសារ៉េនចាថ្ងៃនេះនាងខ្ញុំនឹងប្រធានផ្នែកលក់ដ៏ស្រស់ស្អាតចានឹងលើកយកនៅ Hyundai SUV គ្រប់ model តែម្ដងដើម្បីមកជម្រាបជូនតម្លៃរថយន្តចាក៏ដូចជាការបង់ប្រចាំខែផងដែរសម្រាប់អតិថិជនដែលគាត់ចង់បង់រំលោះក៏ដូចជាស្វែងរករថយន្តថ្មីនៃ Hyundai ដើម្បីយកទៅប្រើប្រាស់ចាចានៅក្នុងក្រុមហ៊ុន Hyundai របស់យើងគឺមានរថយន្ត SUV ចាប្រភេទ4ប្រភេទចាគឺមាន Venue ចាមាន Venue មាន Tucson មាន Santa Fe និង Palisade ចាហើយរថយន្តទាំង4 model ហ្នឹងគឺសិតសឹងតែជារថយន្តស៊េរីថ្មីចាបច្ចេកវិទ្យាទំនើបស៊េរីឆ្នាំ2021និង2022ចាឥឡូវនេះនាងខ្ញុំនឹងជម្រាបជូនអំពីរថយន្តទី1របស់យើងគឺ Venue ចាគឺជារថយន្តស៊េរីឆ្នាំ2021គេហៅថា Mini SUV អូនចាហើយរថយន្តនេះគឺមើលទៅវាមានភាពស្រស់ស្អាតមែនតើចាទាំងការច្នៃប្រឌិតណាចាគឺវាមានភាពទំនើបចាហើយបើនិយាយអំពីតម្លៃវិញគឺ29,500ដុល្លារចាហើយបង់ប្រចាំខែគឺត្រឹមតែ252ដុល្លារតែប៉ុណ្ណោះចាចាសម្រាប់រថយន្តទី2របស់យើងចាគឺជាប្រភេទ Hyundai Tucson ស៊េរីឆ្នាំ2022ចាដែលជា SUV 5កៅអីដែលអ្នកទាំងអស់គ្នាបានដឹងហើយថារថយន្តមួយនេះទៅតែសម្ពោធថ្មីតែប៉ុណ្ណោះចាផ្លាស់ប្ដូរទាំងរចនាបថថ្មីបច្ចេកវិទ្យាថ្មីចាហើយមានភាពធំទូលាយជាងមុនសំខាន់គឺ design កាយជាងមុនចាហើយសម្រាប់តម្លៃវិញគឺ 51,000 ដុល្លារចាហើយចំពោះការបង់ប្រចាំខែវិញគឺ435ដុល្លារក្នុងមួយខែចារថយន្តទី3របស់យើងគឺ Santa Fe គឺជារថយន្ត SUV ចាស៊េរីឆ្នាំ2021ដែលមានកៅអីចំនួន7ចាហើយការ design វិញគឺវាមានភាពទំនើបបច្ចេកវិទ្យាថ្មីថ្មីហើយពិសេសគឺរថយន្តនេះទើបតែផ្លាស់ប្ដូររូបរាងថ្មីថ្មីនឹងតាមម្ដងចាជាមួយនឹងថកសាន់ដែរចាជាមួយនឹងថកសាន់ដែរចាហើយបើនិយាយពីទំហំវិញគឺវាមានភាពធំទូលាយដោយសារតែវាជាប្រភេទ7កៅអីចាបើប្រៀបមួយថកសាន់វាទូលាយជាងបន្តិចចាចាហើយបើនិយាយពីតម្លៃគឺ65,000ដុល្លារចាហើយបង់ប្រចាំខែគឺត្រឹមតែ516ដុល្លារតែប៉ុណ្ណោះចានេះគឺជារថយន្តចុងក្រោយបង្អស់ចាដែលជាប្រភេទ King of SUV Palisade ដែលប្រហែលជាអ្នកទាំងអស់គ្នាស្គាល់ច្រើនទេចាគឺជារថយន្តកំពូលរបស់ Hyundai តែម្ដងចាហើយរថយន្តនេះគឺជាប្រភេទ SUV 7កៅអីចាដែលមានតម្លៃ79,990ដុល្លារចាហើយសម្រាប់ការបង់ប្រចាំខែវិញនោះគឺត្រឹមតែ683ដុល្លារក្នុងមួយខែចាចំពោះអតិថិជនដែលចាប់អារម្មណ៍ទៅលើសេវាកម្មបង់រំលោះហើយបានពេញចិត្តទៅលើរថយន្តរបស់យើងដែលបានជម្រាបជូនតម្បាញ់មិញហ្នឹងណាចាអាចតំណាក់តំណងជាមួយនឹងធនាគារដែលជាធនាគារដៃគូរបស់យើងហើយអតិថិជនមានត្រឹមតែ10% ទៅ 50% នៃគេហៅថា down payment ណាប្រាក់ដើមចាក៏អាចបង់ជាមួយធនាគារបានដែរហើយបើនិយាយអំពីអត្រាការប្រាក់វិញគឺ 0.6% ទៅ 0.9% ក្នុងមួយខែតែប៉ុណ្ណោះចាចាហើយសម្រាប់រយៈពេលនៃការបង់វិញគឺបានរយៈពេលវែងរហូតដល់ទៅ7ឆ្នាំចាចាហើយធនាគារដៃគូរបស់យើងគឺមាន3គឺមាន PPCB ចាគឺមាន Prat Bank ក៏ដូចជា Sinhan Bank ចាហើយសម្រាប់អតិថិជនដែលគាត់មាន bank តខ្លួនចាធនាគារតខ្លួនដែលគាត់មាន credit ហើយស្រាប់គឺគាត់អាចសិក្សាជាមួយបានចាអត់បញ្ហាទេចាអញ្ចឹងអតិថិជនរំឡើងដែលថាយើងមាន3ទីតាំងណារីចាគឺទីតាំងទី1គឺនៅផ្លូវជាប់នឹងផ្លូវមនីវងនេះតែម្ដងគឺជាប់ស្ថានទីភ្នំពេញហើយទីតាំងទី2គឺនៅខាង City Store គឺនៅ The Park Mall ដែលមាននៅច្បារអំពៅចា៎និងទីតាំងទី3គឺនៅសៀមរាបផ្លូវចុងកស៊ូចា៎ហើយឬក៏អតិថិជនអាចតំណាក់តំណងមកឥឡូវនេះតែម្ដងគឺលេខ Hotline ដែលមានលេខ0977558113ចា៎ហើយជាចុងក្រោយយើងតាពីអ្នកសូមថ្លែងអំណរគុណទៅដល់អតិថិជនក៏ដូចជាបងបងទាំងអស់ដែលតាមដានទស្សនានៅវីដេអូរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់ចា៎ជាងតាពីអ្នកសូមអរគុណ